សូមជូនរឿងនីស័យស្នេហ៍ភាគទី1ពន្លឺនិងឧត្តមកំពុងអង្គុយក្រោមដើមរាជព្រឹក្សក្នុងបរិវេណវិទ្យាល័យដែលពួកគេរៀននៅទីនោះពេលនោះពន្លឺក៏សួរទៅឧត្តមបានឆ្លើយមានរឿងអ្វីសម្លាញ់គ្នាមើលទៅឯងប្រុសមិនចំប្រុសឯស្រីក៏មិនចំស្រីអញ្ចឹងឧត្តមឆ្លើយយីចុះគ្នាគឺជាអ្វីទៅវិញចុះសម្លាញ់គ្នាមើលមកខ្លួនឯងសង្ហាក៏សង្ហាហើយរៀនក៏ពូកែទៀតមិនក៏ពន្លឺឯងនិយាយបែបនេះមើលសពថ្ងៃទៅឯងមិនដែលទាំងលេងនិងនិយាយជាមួយមនុស្សស្រីផងហ្នឹងបើមិនឲ្យគ្នានិយាយបែបហ្នឹងឲ្យនិយាយបែបណាទៅឧត្តមបានឆ្លើយហើយសម្លាញ់ខ្ញុំអើយឯងមិនគិតបែបហ្នឹងវាមិនមែនអញ្ចឹងទេនិយាយចុះនិយាយឡើងរំពេចនោះស្រាប់តែមាននារីដ៏ស្រស់ស្អាតពីរនាក់តម្រង់ដើរមករកអង្គុយនៅក្រោមដើមរាជព្រឹក្សនេះដែរមិនបង្អង់យូរស្រាប់តែពន្លឺក៏ច្រៀងបងលួចមើលស្រីពីចម្ងាយគួរឲ្យស្ដាយនៅក្នុងចិត្តមិនដឹងថ្ងៃណាបានរួមរិទ្ធបានវូមិត្តមកគៀកាយស្រាប់តែពេលនោះភ្លាមពិសីក៏ស្រែកណែនាយច្រៀងដាក់ពីណាគេហេតុអីក៏ហ៊ានម្លេះពន្លឺតបមេឃគង់មានពពកឯទឹករលកក៏ដោយសារខ្យល់ឯភ្នែកទាំងគូរបស់ខ្ញុំនេះគឺសម្រាប់មើលស្រាប់តែពេលនោះពិសីខឹងយ៉ាងខ្លាំងខ្ញុំសួរគោអ្នកឆ្លើយក្របីឬមួយអ្នកក៏ចង់ត្រូវពន្លឺស្រែកពន្លឺសួរទៅអីគេអ្នកនាងគឺត្រូវកណ្ដាប់ដៃនោះអីពន្លឺក៏និយាយឌឺមិនឈឺទេព្រោះអីស្រីស្អាតបែបដូចអ្នកនាងបាតដៃទន់ល្មើយហ្នឹងវាយយ៉ាងណាក៏មិនឈឺដែរ100កំភ្លៀង100ដៃក៏មិនឈឺដែរខ្ញុំទ្រាំបានពីស្រីកាន់តែស្រែកហើយប្រុសអីចិត្តអាក្រក់ម្លេះលោកអើយអ្នកទាំងពីរប្រកែកគ្នាយ៉ាងខ្លាំងស្រាប់តែពេលនោះឧត្តមនិងកល្យាណក៏នាំគ្នាជួយខត់ឧត្តមបាននិយាយខ្ញុំសុំទោសអ្នកនាងទាំងពីរនាក់
មិត្តខ្ញុំនិយាយលេងទេកុំខឹងអីពិសីក៏និយាយដូចនាយនេះទៅផ្សំជាសុភាពបុរសពិតប្រកបមិនដូចអ្នកនោះទេចង់តែឆ្លោះហើយមិនមែនឆ្លោះធម្មតាទេឆ្លោះជាមួយមនុស្សស្រីទៀតជាពិសេសស្រីស្អាតដូចជាយើងនេះតែមើលយូរទៅអ្នកទាំងពីរនេះក៏សង្ហាណាស់ដែរបានហើយឈប់ខឹងពួកខ្ញុំទៅពេលនោះកល្យានក៏បាននិយាយថែមបានហើយពិសីឈប់ប្រកែកគ្នាទៅណាមួយពួកយើងធំហើយជាពិសេសពួកយើងជាសិស្សនៅវិទ្យាល័យជាមួយគ្នាទៀតកុំប្រកែកគ្នានាំតែខ្មាស់គេទេឧត្តមញញឹមតិចហើយក៏និយាយពិតមែនហើយយើងមិនគួរប្រកែកគ្នាទេរឿងអីយើងដោះស្រាយតាមនឹងទៅពន្លឺក៏សួរបើអ្នកនាងទាំងពីរឈប់ខឹងខ្ញុំក៏ឈប់ខឹងដែរហើយពន្លឺក៏ថែមទាំងសួរទៀតអ្នកទាំងពីរអត់ទៅឲ្យខ្ញុំផងណាបើអត់ទៅហើយខ្ញុំសូមស្គាល់ឈ្មោះអ្នកទាំងពីរផងបានទេពេលនោះកល្យានមុខញញឹមមុខឡើងក្រហមអៀនក៏ឆ្លើយចាបានខ្ញុំឈ្មោះកល្យានឯមិត្តខ្ញុំឈ្មោះពិសីពេលឮដូច្នោះពន្លឺក៏ស្រែកព្រោះណាស់ព្រោះសមនឹងរូបរាងតែម្ដងចំណែកខ្ញុំវិញឈ្មោះពន្លឺឯសម្លាញ់ខ្ញុំឈ្មោះឧត្តមបានបន្ទាប់មកកល្យាននិងពិសីចាដូច្នេះពួកយើងសុំទៅថ្នាក់រៀនមុនហើយពន្លឺក៏ឆ្លើយបាទឆ្លើយទាំងញញក់ញញួរអញ្ជើញអ្នកនាងហើយមុខឡើងញញឹមថែមទាំងថាចាំជួបគ្នាលើកក្រោយណាបាទរឿងនិស្ស័យស្នេហ៍ភាគទី1សូមចប់តែត្រឹមនឹងនៅមានភាគទី2ទៀតភាគទី2រត់តែពិសេសមានឈុតកំប្លែងឈុតឌឺដងគ្នាហើយជាពិសេសមានបន្ថែមតួអង្គ2ទៀតចាំទស្សនាទាំងអស់គ្នាបាទសូមអរគុណ